អានឹងត្រូវបញ្យលគាត់ឲ្យយល់ថាគាត់ចង់បានកូនហ្នឹងគាត់គិតពីរឿងមនោសញ្ចេតនារបស់កូនងងឹតងងល់ឬថាគាត់ស្រឡាញ់កូនគាត់ចង់បានកូនហ្នឹងគាត់ភ្លេចគិតពីអនាគតរបស់កូនហ្នឹងណាបើសិនណាជាគាត់គិតអំពីអនាគតរបស់កូនគាត់ត្រូវថ្លឹងថ្លែងថាតើនៅជាមួយនរណាដែលកូនមានអនាគតល្អជាងបើសិនណាជាគាត់គិតតែពីទាញទៅតាមមនោសញ្ចេតនារបស់គាត់ថាគាត់ដឹងចង់បានកូនមិនដឹងថាតើនៅជាមួយប្តីល្អជាងឬនៅជាមួយប្រពន្ធល្អជាងណាហើយយើងគ្រាន់តែឲ្យយោបល់អញ្ចឹងដល់ពេលការសម្រេចចិត្តគឺគាត់ហ្មងបើគាត់នៅតែដដែលគ្នាអត់មានប្រអិនណាជួយបានទេវានៅតែប៉ុណ្ណោះប៉ុន្តែយើងគ្រាន់តែផ្ដោតជំរុញថាឲ្យបើអ្នកដដែលហ្នឹងអ្នកគិតខ្លួនឯងឬអ្នកគិតកូនបើអ្នកគិតកូនត្រូវគិតថាតើកូននៅជាមួយណាល្អជាងគិតដោយស្មោះត្រង់ណានៅជាមួយប្តីឬនៅជាមួយប្រពន្ធ